ថ្ងៃនេះខ្ញុំនឹងមកនិយាយជាមួយនឹងករណីអគ្គិភ័យដែលបណ្ដាលឲ្យមានមនុស្សជំនាញ3នាក់បានស្លាប់បាត់បង់ជីវិតគឺក្មេងៗមែនទែនដែលបានកាត់ឡើងនៅក្នុងសត្វត្រីនុកខេត្តព្រះសីហនុនឹងឯងព័ត៌មាននេះគឺបាននិយាយរួចហើយនៅក្នុង KKBA Breaking News នៅក្នុងអង្គភាពសារព័ត៌មានក្នុង TV Breaking News ប៉ុន្តែនៅក្នុងប្រហែលថ្ងៃនេះគឺពេលមានការខ្ទុះខ្លាំងមែនទែនពាក់ព័ន្ធទៅជាមួយនឹងคลิปវីដេអូមួយបង្ហាញពីស្ត្រីដែលជាម្ដាយរបស់ជនរងគ្រោះទាំង3នាក់ហ្នឹងបានយំសោកសប្បាយជាខ្លាំងនៅពេលដែលពោលជាសពទោសជាមួយនឹងព័ត៌មានមួយនេះក៏មានបងប្អូនយើងសួរច្រើនខមមិនសួរច្រើននៅក្នុងវីដេអូថាវាជាហេតុការណ៍អីគេនោះវាពោលឲ្យអាណត្តិអធមពេកដែលមនុស្ស3នាក់បានស្លាប់បាត់បង់ជីវិតនៅក្នុងពេលតែមួយគឺមានបងប្អូនយើងឆ្ងល់យើងក៏ខ្ញុំលើកមកនិយាយជាមួយយល់មិញនៅក្នុងថ្ងៃនេះឲ្យបងប្អូនយើងដឹងដែរប្រុសគឺនៅវេលាម៉ោង 11:40 នាទីយប់ថ្ងៃទី7 ខែឧសភាឆ្នាំ2025មានករណីអគ្គិភ័យគួរឲ្យសោកសង្រេងមួយបានកើតឡើងនៅខាងសតព្រៃនប់នឹងឯងដែលបណ្ដាលឲ្យមានមនុស្សស្លាប់ចំនួន3នាក់និងរងរបួសសាម្នាក់ហេតុការណ៍បណ្ដាលឲ្យមានអគ្គិភ័យឆាបឆេរហ្នឹងគឺយោងតាមរបាយការណ៍របស់សមត្ថកិច្ចហ្នឹងគឺបណ្ដាលមកពីរថយន្តទឹកសាំងដែលគាត់បានឈប់បំហូរសាំងទៅឲ្យម្ចាស់ផ្ទះដែលជាអ្នកលក់ចាប់ពួយដែលបានឆេះនឹងឯងហើយក៏បណ្ដាលឲ្យមានការឆាបឆេរទៅគឺបណ្ដាលមកពីស្ត្រីដែលជាម្ដាយរបស់ជនរងគ្រោះ3នាក់ហ្នឹងគាត់អាំងងាវហូបនៅខាងមុខផ្ទះដល់ពេលអញ្ចឹងមានកូនប្រុសរបស់គាត់នឹងគាត់ទៅបំហូរប្រេងហ្នឹងចេញពីរថយន្តដែលបានលក់សាំងទៅឲ្យផ្ទះគាត់ហ្នឹងហើយដល់ពេលអំឡុងពេលអាំងងាវហ្នឹងគឺនៅជិតគៀកសាំងហ្នឹងឯងគៀកជាមួយនឹងណានៅប្រេងហ្នឹងឯងក៏បណ្ដាលឲ្យមានការឆាបឆេះខ្លាចទៅជាអណ្ដាតភ្លើងហើយក៏ឆាបឆេរយ៉ាងសន្ធោសន្ធៅដែលมันអាចគ្រប់គ្រងបានហេតុការណ៍នេះបើតាមសមត្ថកិច្ចបញ្ជាក់គឺមានការឆាបឆេរផ្ទះចំនួន2ខ្នងប្រិមិត្តហើយគឺកាត់ឡើងនៅក្នុងភូមិព្រែកប្រោះឃុំទឹកខ្លាស្រុកព្រៃនប់ខេត្តព្រះសីហនុនឹងឯងយកទៅតាមរបាយការណ៍សមត្ថកិច្ចបានឲ្យដឹងបន្តទៀតថាជនរងគ្រោះទី1មានឈ្មោះមនភក្តីគេប្រុសអាយុ40ឆ្នាំមុខរបរអ្នកលក់ដូរនិងប្រពន្ធឈ្មោះបានស្រីមុំអាយុ35ឆ្នាំផ្ទះរបស់គាត់គឺជាផ្ទះសង់អំពីថ្មប្រក់ស័ង្កសីទំហំទទឹង7ម៉ែត្រនិងបណ្ដោយ15ម៉ែត្រចំណែកឯផ្ទះទី2ក៏រងការឆេះដែរគឺមានឈ្មោះអ៊ុតទៀបគេស្រីអាយុ46ឆ្នាំមុខរបរកម្មកររោងចក្រផ្ទះរបស់គាត់គឺសង់អំពីឈើប្រក់ស័ង្កសីទំហំ4ម៉ែត្រនិងបណ្ដោយ6ម៉ែត្រមានទីលំនៅនៅក្នុងឃុំកាន់ហែកាន់លើគឺផ្ទះទាំងពីរហ្នឹងគឺជាប់គ្នាបណ្ដោយគឺពេលដែលអគ្គិភ័យឆាបឆេះហ្នឹងគឺឆាបឆេះឡើងសន្ធោសន្ធៅហើយកូនរបស់នេះអ្នកស្រីបានសេមុំហ្នឹងគឺស្លាប់បាត់បង់ជីវិតរហូតទៅដល់3នាក់នៅក្នុងពេលតែមួយនៅក្នុងភ្លាមនឹងឯងពេលកាត់ឆេះហ្នឹងសមត្ថកិច្ចក៏បានសួរនាំទៅលើកូនប្រុសរបស់អ្នកស្រីប៉ាស្រីមុំដែលមានអាយុ17ឆ្នាំដែលគាត់នៅរស់រានមានជីវិតដែលឈ្មោះភក្តីគីរ៉ាត្រូវជាកូនបង្កើតរបស់ម្ចាស់ផ្ទះនឹងឯងក៏បានបញ្ជាក់ថានៅមុនពេលកាត់ឆេះហ្នឹងគាត់កំពុងតែបង្ហូរប្រេងចេញពីរថយន្តដាក់ក្នុងកណ្ដុងនៅពេលដែលគាត់បង្ហូរប្រេងបានទីកណ្ដុងគាត់ក៏យកប្រេងសាំងហ្នឹងគាត់បានយកសាំងលើកចូលទៅក្នុងផ្ទះម្ដងបន្ទាប់មកគាត់ក៏បង្ហូរម្ដងទៀតនៅពេលដែលគណៈពេលដែលបង្ហូរម្ដងទៀតហ្នឹងម្ដាយរបស់គាត់ហ្នឹងកំពុងតែអាំងញៀវហូមនៅខាងមុខផ្ទះដែលគៀកនឹងកន្លែងអ្នកបូមប្រេងចេញពីសតេនរថយន្តហ្នឹងឯងដឹងស្រាប់ហើយគឺក្លែងជាមួយនឹងសាំងគឺនៅចិត្តគ្នាគឺដឹងតែឆាបឆេះហើយក៏ឆាប់ឆេះយ៉ាងសន្ធោសន្ធៅទៅក៏ធ្លាយទៅនឹងអាសតេនរថយន្តហ្នឹងឯងហើយក៏បណ្ដាលឲ្យប្រេងហូរមកទៀតក៏ឆាក់ឆេះយ៉ាងសន្ធោសន្ធៅនឹងឯងហើយក៏បណ្ដាលឲ្យក្មេងមែនទែនកូនរបស់គាត់3នាក់បានស្លាប់បាត់បង់ជីវិតក្នុងនោះប្រុស2ស្រី1យោងទៅតាមរបាយការណ៍របស់សមត្ថកិច្ចបានបន្តឲ្យដឹងទៀតថាជនរងគ្រោះទី1មានឈ្មោះរីយ៉ាសុកសេឡាគេប្រុសអាយុ18ឆ្នាំស្លាប់នៅនឹងកន្លែងកាត់ថេរទី2មានឈ្មោះភក្តីរីតាភេទស្រីអាយុ15ឆ្នាំស្លាប់នៅនឹងកន្លែងកាត់ថេរដូចគ្នានិងទី3មានឈ្មោះភក្តីសំមេនភេទប្រុសអាយុ13ឆ្នាំក៏បានស្លាប់បាត់បង់ជីវិតនៅនឹងកន្លែងកាត់ថេរដែរហើយទី4នឹងឈ្មោះបាទស្រីមុំភេទស្រីអាយុ45ឆ្នាំដែលត្រូវជាម្ដាយរបស់ជនរងគ្រោះតែ3នាក់ហ្នឹងគឺរងរបួសសាហាវទំហំខូចខាតគឺផ្ទះ2ខ្នងនិងតំណែងចាប់ពួយនឹងទ្រព្យសម្បត្តិក្នុងផ្ទះមាសនិងលុយសរុបជាទឹកប្រាក់ប្រមាណជាង$50,000សហរដ្ឋអាមេរិកគឺច្រើនមែនទែនហើយរថយន្តដឹកប្រេងក៏រងការខូចខាតយ៉ាងទម្ងន់ដែរគឺឆេះធ្ងន់ធ្ងរខ្លាំងមែនទែនមិនអាចគ្រប់គ្រងបានពេលដែលកំពុងកាត់ហែហ្នឹងស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុក៏បានចេញរថយន្តចំនួន2គ្រឿងប្រើប្រាស់ទឹកអស់ចំនួន3រថយន្ត
នៅយន្តពលអគ្គិភ័យរបស់ស្នងការនគរបាលខេត្តកំពតចំនួន2គ្រឿងបាញ់ទឹកអស់ចំនួន2រថយន្តទើបប្រត់ទៅអសងឃើញមានវត្តមានរបស់ឯកឧត្តមអភិបាលខេត្តលោកបានចុះទៅដល់នីតិលោកទិនជោប៉ែដើម្បីធ្វើការបញ្ជាកម្លាំងដើម្បីធ្វើការបាញ់ពលទៅលើហេតុការណ៍នេះក៏ចូលរួមសោកស្ដាយនោះជាមួយនឹងគ្រួសាររងគ្រោះដែលបាត់បង់កូនជាទីស្រឡាញ់រហូតដល់3នាក់នៅក្នុងពេលតែមួយនៅក្នុងហេតុការណ៍គ្រោះអគ្គិភ័យដែលគួរឲ្យសោកសប្តិខ្លាំងមែនទែនឃើញមានតាមបណ្ដាញសង្គមនោះក៏បានបង្ហោះទៅលើរូបបងប្អូនទាំង3នាក់ហ្នឹងដែរគឺស្រីម្នាក់ប្រុស2នាក់ហ្នឹងគឺជាសិស្សពូកែប្រចាំសាលាហើយគឺជាមនុស្សដែលអាសាខ្លាំងមែនទែនចូលចិត្តជួយអ្នកដទៃនិងបើតាមការបង្ហោះនៅក្នុងគណនី TikTok ក៏ដូចជាបណ្ដាញសង្គម Facebook មួយចំនួនដែលគាត់ស្គាល់គាត់បានបង្ហោះថាក្មេងស្រីក្មេងស្រីក្មេងប្រុសទាំង3នាក់ហ្នឹងដែលបានបាត់បង់ជីវិតក្នុងករណីអគ្គិភ័យហ្នឹងគឺជាក្មេងល្អខ្លាំងមែនទែនចេះជួយយកអាសាអ្នកដទៃនឹងឯងប៉ុន្តែពោលចូលរួមសោកស្ដាយទៅលើរឿងហ្នឹងដែរព្រោះអត់មាននរណាចង់ទេធ្វើម៉េចបើរឿងហេតុហ្នឹងវាកើតឡើងនៅក្នុងគ្រួសាររបស់គាត់ទៅហើយយើងឃើញទិដ្ឋភាពមានបូជា3ជាប់គ្នាតួខ្ញុំមានការតក់ស្លុតតែទប់ចិត្តក៏មិនចង់ជាប់ដែរប៉ុន្តែក៏ចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារហើយបន្តការប្រុងប្រយ័ត្នទាំងអស់គ្នានេះប្រិមត្តខ្ញុំបានវិចិត្រសូមអរគុណសូមតបនេះ